បាទអញ្ចឹងសម្រាប់បងបងណាដែលត្រូវការម៉ូទ័រ DC 12 V បាទ250 W អញ្ចឹងអាចទំនាក់ទំនងបានបាទមានម៉ូទ័រមានដុំសេរីល្បឿនជាមួយនឹងកុងតាក់ប្ដូរទីទិសដៅដូរទិសដៅម៉ូទ័របាទនេះយើងចុចមកបាទវិលមកស្ដាំបាទវិលមកស្ដាំវិលទៅឆ្វេងវិញឬក៏ទៅមុខទៅក្រោយណាបាទអញ្ចឹងយើងអាចបញ្ជាបានហើយសេរីល្បឿនបានអញ្ចឹងបងប្អូនត្រូវការអាចទំនាក់ទំនងបានបាទបងតទៅមួយអីវ៉ាន់យើងយើងបានតម្លើងរួចហើយបាទនេះគឺប៊ូតុងយើងចុចកណ្ដាល stop បាទយើងចុចនេះមកវាទៅឆ្វេងទៅស្ដាំអញ្ចឹងណាយើងដូរទិសដៅវាបានអានេះប្រដាប់សេរីអានេះម៉ូទ័ររបស់យើងបាទអញ្ចឹងឥឡូវយើងចុចបាទយើងតម្លាក់អានេះអស់មកបាទហើយយើងចុចទិសដៅមកនេះបាទយើងសេរីមកបាទអញ្ចឹងម៉ូទ័រយើងបាទអញ្ចឹងវាវិលហើយបាទអញ្ចឹងយើងសេរីឡើងចុះបានម៉ូទ័ររបស់យើងយើងពេលយើងចុចកុងតាក់ម៉ូទ័រលេងវិលហើយបាទអញ្ចឹងមិញទិសដៅវាបាទទៅនោះបាទវិលទៅឆ្វេងចុះណាឥឡូវយើងដូរចុចទៅនេះវិញបាទអញ្ចឹងទិសដៅវាវិលទៅណាបាទអញ្ចឹងទិសដៅវិលមកនេះវិញនេះយើងឲ្យវាវិលមួយមួយវាវិលមួយមួយទីសាយើងតម្លាក់ល្បឿនអស់ពេលយើងទៅឡើងវិញបាទក៏វាឡើងបាទតម្លាក់បាទអញ្ចឹងយើងមើលតិចតិចទៅឲ្យដឹងនេះយើងចុចបិទនេះយើងឲ្យវាប្ដូរទិសដៅបាទអញ្ចឹងវាដូរទិសដៅបាទ។